របៀបចិញ្ចឹមព្រាបនៅទីក្រុងបាទគោរពជំរាបសួរពុកម៉ែបងប្អូនឥឡូវយើងមកដឹងអំពីរបៀបចិញ្ចឹមព្រាបនៅទីក្រុងទាំងអស់គ្នាតោះបងប្អូននៅទីក្រុងបងប្អូនដឹងហើយថាมันសូវមានសបោដីធំធំទេហើយផ្ទះហ្នឹងច្រើនតែផ្ទះល្វែងនិងបូរីអញ្ចឹងយើងមានតែចង់ចាំព្រាបយើងមានតែចិញ្ចឹមនៅខាងលើបងប្អូនឥឡូវខ្ញុំឧទាហរណ៍ថាយើងមានផ្ទះ3ជាន់ណាហើយខាងលើហ្នឹងគឺយើងត្រូវតែធ្វើដបូលបិទបាំងវាបងប្អូនមានដបូលមានជញ្ជាំងហើយមានប្រឡោះកម្ដៅថ្ងៃចូលមានពន្លឺចូលហើយនៅក្នុងហ្នឹងមានចែកជាបន្ទប់បងប្អូនចែកជាបន្ទប់សម្រាប់ព្រាបយើងពងហើយសម្រាប់តែព្រាបយើងរត់ចូលជ្រកនៅពេលដែលខ្យល់មកអញ្ចឹងណាប៉ុន្តែអឺរោងយើងហ្នឹងបិទចិត្តទេបងប្អូនសំបីតែឆ្មាក៏ចូលបានដែរសួរថាហើយចុះអូនហើយมันយំថ្លង់គេទេបងប្អូនព្រាបព្រាបអត់ដូចមន់ទេបងព្រាបវាអត់ដូចមន់ទេមន់វាល្ងាវថ្លង់អ្នកគេខាងអញ្ចឹងណាប៉ុន្តែព្រាបវាយំបងប្អូនតែងតែថាព្រាបវត្តយំអាហ្នឹងព្រាបវត្តហ្នឹងយំតែតែយំនៅពេលដែលវានាំគ្នាចូលសបុកឯងវាច្រើនបងលក្ខណៈច្រើនចឹងប៉ុន្តែយើងមិនចិញ្ចឹមជាលក្ខណៈកឋានយើងចិញ្ចឹមជាលក្ខណៈ4 5គូអញ្ចឹងហើយវាយំយំមួយផ្លែដែលនាំគ្នាចូលសបុកដល់ពេលវាបានចូលសបុកវាពងហើយវាបង្កាត់កូនហើយវាលែងយំហើយបងប្អូនហើយអ្វីដែលសំខាន់ហ្នឹងគឺយើងត្រូវតែបោសសម្អាតវាណាបងប្អូនបោសសម្អាតវាកាកសំណល់ហ្នឹងកុំឲ្យវាមានភ្លៀងមកហូរទៅផ្ទះញាតិផ្ទះអ្នកជិតខាងឬមួយក៏ក្លិនក្លិននៃមួករបស់វាហ្នឹងចិត្តហូរជះទៅក្លិនទៅអ្នកជិតខាងអញ្ចឹងទៅធ្វើឲ្យមានបញ្ហាអញ្ចឹងយើងត្រូវតែសម្អាតទៅបងប្អូនអត់តែសម្អាតអាហ្នឹងបានយើងចាំបានណាឥឡូវរបៀបធ្វើត្រង់ខ្ញុំបានបញ្ជាក់ប្រាប់ឲ្យបងប្អូនត្រួសត្រាសហើយហើយឥឡូវយើងចាប់ដើមរើសព្រាបមកគូមកយើងពេលមានព្រាបមកគូមកពេលវាស្រឡាញ់គ្នាបងប្អូនស្រឡាញ់គ្នាវានាំគ្នាចូលសបុកយើងយកមកចិញ្ចឹមអញ្ចឹងយើងដាក់ក្នុងបន្ទប់ណាមួយមកហើយឲ្យវាស្រឡាញ់គ្នាចូលសបុកពងបន្តវាពងពងបាន18ថ្ងៃវាចាប់ដើមញាស់ចេញជាកូនបងប្អូនពេលណាវាញាស់ចេញជាកូនហើយព្រាបគឺវាបញ្ចុកចំណីខ្លួនវាទេបងប្អូនយើងគ្រាន់តែដាក់ចំណីហើយនឹងទឹកឲ្យវាបានផឹកគ្រប់គ្រាន់ទៅបានហើយហើយបើចំពោះជំងឺវាវិញវារដូវរងារដូវរងាវាយើងអាចបិទបាំងឲ្យចិត្តមកបើមិនចឹងមានពេលខ្លះរងាយើងត្រូវតែថែមខ្ទឹមក្នុងចំណីអីបន្តិចទៅហើយបើខែក្តៅវិញវាគឺវាក្តៅក្តៅហើយវារៀងងងកហ្នឹងជំងឺរបស់វាហើយយើងត្រូវតែមានថ្នាំត្រជាក់អីដាក់ឲ្យវាផឹកទៅមួយខែអីម្ដងពីរដងចឹងទៅចុះជំងឺកើតអុចព្យាបាលមិនអាចជំងឺកើតអុចហ្នឹងយើងព្យាបាលយើងត្រូវកាត់វាកាត់វាហើយលាងវាស្អាតយកថ្នាំវាមកលាបមកហើយជំងឺកើតអុចហ្នឹងបណ្ដាលមកពីទ្រង់យើងងឹតវាអាចនឹងមូសខាំឬមួយក៏មានទឹកភ្លៀងសើមចូលចឹងទៅសើមសើមហើយឬមួយក៏វាអៀចនៅកន្លែងហ្នឹងពេកហើយយើងអត់បានដូរសបុកហ្នឹងក៏វាកើតជំងឺអុចដែរបងប្អូនបងប្អូនសូមជួយ like ហើយនិង follow ហើយ share វីដេអូឲ្យបងប្អូនយើងបានដឹងអំពីរបៀបចិញ្ចឹមព្រាបផងព្រាបមួយគូដែលបងប្អូនយកទៅចិញ្ចឹមបងប្អូនវាអឺកើតកូនបាន16ទៅ17គូនៅក្នុងមួយឆ្នាំព្រាបពងតែ2គ្រាប់ទេហើយវាពងនៅពេលល្ងាចហើយវាពងហើយវាក្រាប18ថ្ងៃវាចាប់ដើមញាស់ដល់ពេលញាស់ហើយកូនវា15ទៅ20ថ្ងៃវាចេះស៊ីចំណីហើយហើយវាបើមានសុខភាពល្អវានឹងចាប់ដើមពងបន្តទៀតបងប្អូនពេលឃើញមេវាចាក់កូនវាចាក់រៀងចាក់កូនវាញឹកញឹកបងប្អូនត្រូវតែបំបែកអាកូនពីរនឹងចេញមកទៅដាក់ទ្រុងផ្សេងមកឲ្យវាចិញ្ចឹមកូនក្រោយបន្តទៀតសួរថាតើចិញ្ចឹមព្រាបពូជណាល្អបងប្អូនអានឹងគ្រឿងនឹងខ្ញុំអត់ដឹងទេបងប្អូនហើយបើបងប្អូនចូលចិត្តពូជណាបងប្អូនយកទៅចិញ្ចឹមពូជហ្នឹងទៅជាសេចក្តីស្រឡាញ់របស់យើង